បងប្អូនទាំងអស់គ្នាបងប្អូននឹងអត់កៅអីអង្គុយពិតជាមានសារៈសំខាន់នៅក្នុងការបំពេញការងារអឺព្រោះវាប៉ះពាល់ទៅលើសុភមង្គលរាងកាយក៏ដូចជាប្រសិទ្ធភាពរបស់ការងារដែរការអង្គុយមានរចនាបថដែលត្រឹមត្រូវធ្វើឲ្យកាត់បន្ថយការឈឺចុកចាប់បានអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកបង្ហាញអំពីសារៈប្រយោជន៍នៃកៅអីអង្គុយរបស់ត្រាក់ទ័រ John Deere Series 5E ចាបងប្អូនមកមើលទាំងអស់គ្នា លែងដើរអូននៅទុកវាទេខ្សែដៃដែលបង ចំណុចដំបូងដែលចង់បង្ហាញបងប្អូនទាំងអស់គ្នាគឺត្រាក់ទ័រ John Deere Series 5E គឺមានកៅអីត្រូខ្នងខាងក្រោយចាជួយការពារសុខភាពខ្នងក៏ដូចជាការឈឺខ្នងជាដើម ស្រុកយើងវិញជួបជុំពុកម៉ែបងនឹកក្លិនផ្កាដែលបង ចំណុចបន្ទាប់គឺការតម្រូវកម្ពស់ចាបងប្អូនមកមើលនេះកន្លែងសេរីកម្ពស់ហ៎បងប្អូនចាយើងខ្ពស់យើងទាបអីយើងសេរីតាមហ្នឹងនេះបងប្អូនចាយើងសេរីតាមហ្នឹងចាបងប្អូនដឹងអត់ការសេរីកម្ពស់គឺមានអត្ថប្រយោជន៍ខ្លាំងណាស់នៅពេលណាដែលយើងសេរីតាមកម្ពស់សមរម្យណាគឺធ្វើឲ្យយើងបើកបរដោយគ្មានការចុករយស្មាជាដើមចាបងប្អូន ចំណុចបន្តទៀតណាបងប្អូនហ្នឹងអត់គឺជាជាកន្លែងមួយដែលសេរីតម្ងន់តាមបងប្អូនអ្នកដែលប្រើប្រាស់ត្រាក់ទ័រ John Deere គឺគាត់មានតម្ងន់ប៉ុណ្ណាគឺគាត់អាចសេរីតម្រូវលើតម្ងន់អ្នកបើកតែម្ដងបងប្អូនមកមើលកន្លែងសេរីមកមកខាងក្រោយនេះបងប្អូនមកមកចិត្តតិចមកមកមកចិត្តចាបងប្អូនឃើញកន្លែងមូនេះហ៎កន្លែងមូនេះនេះមើលមកខាងនេះវាមានមនុស្សទូចចាខាងនេះមានមនុស្សធំអញ្ចឹងខាងក្រោមនេះបងប្អូននៅខាងក្រោមនេះគឺតាមគីឡូហើយឃើញឃើញគីឡូលេខគីឡូចាបើសិនជាបងប្អូនមានតម្ងន់ធ្ងន់ចាយើងសេរីមកមនុស្សធំចាសេរីមកមនុស្សធំបើបងប្អូនរៀងស្ដើងរៀងស្រាលដែរបងប្អូនសេរីមកមនុស្សទូចចាការត្រូតម្ងន់ការសេរីតម្ងន់ទៅតាមអ្នកបើបើកត្រាក់ទ័រហ្នឹងគឺអត្ថប្រយោជន៍វាគឺកុំឲ្យឈឺចង្កេះណាបងប្អូននៅពេលដែលយើងប្រើប្រាស់ត្រាក់ទ័រ John Deere អញ្ចឹងកន្លែងនេះគឺពិសេសមែនតែនចា ថាបានកាន់ដៃស្រីចូលរោងការតែពេលនេះអូនមានថ្មីចិត្តអូនណាប្រៃមក ប្រសិនបើបងប្អូនមានការព្យួរយូរសូមកុំភ្លេចប្រើត្រាក់ទ័រ John Deere ដែលភ្ជាប់មកជាមួយនឹងកៅអីដែលជួយសម្រួលដល់សុខភាពបងប្អូននិងប្រសិទ្ធភាពរបស់ការងារបងប្អូនបានប្រសើរឡើងកុំភ្លេចណាបងប្អូនទាំងអស់គ្នាជួយ like និង share ឲ្យបានច្រើនណាបងប្អូនទាំងអស់គ្នាអរគុណច្រើនជម្រាបលា ត្រាក់ទ័រ John Deere ជាទំនុកចិត្តរបស់លោកអ្នកនាំចូលនិងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia។